អញ្ញាធរជាតិអប្សរាជួចជុលកាយលម្អខ្លងទ្វារខាងកើតប្រាសាទតប្រំឡើងវិញដើម្បីរក្សាលំនឹងនិងខ្លងទ្វារនេះទាំងមូលអញ្ញាធរជាតិអប្សរាសហការជាមួយស្ថាប័នស្រាវជ្រាវបុរាណវិទ្យាឥណ្ឌាកំពុងជួចជុលកាយលម្អខ្លងទ្វារខាងកើតរបស់ប្រាសាទតប្រំដែលរងការខូចខាតជាច្រើនដោយបានបន្ថែមថ្មថ្មីចំនួនថ្មចាស់ខ្លះៗដែលបាត់បង់ឡើងវិញដើម្បីរក្សាលំនឹងព្រមទាំងខ្លងទ្វារនេះទាំងមូល ឲ្យអាចឈរបង្ហាញរៀងជាថ្មីសម្រាប់ពេលអនាគតលោកអេសវើដែលជាប្រធានក្រុមនៃស្ថាប័នស្រាវជ្រាវបុរាណវិទ្យាឥណ្ឌាបាននិយាយថាការជួចជុលរយៈពេលជាង1ឆ្នាំបានចាប់ផ្ដើមដំណើរការតាំងពីដើមខែមករាឆ្នាំ2022មកនោះគឺគ្រោងនឹងបញ្ចប់ចុងឆ្នាំ2023ខាងមុខនេះ ហើយរហូតមកដល់ត្រឹមថ្ងៃទី24ខែឧសភាឆ្នាំ2023នេះក្រុមការងារជួចជុលខ្លងទ្វារខាងកើតរបស់ប្រាសាទតប្រំបានសម្រេចបានលទ្ធផលប្រមាណ 70% ហើយបច្ចុប្បន្នក្រុមជំនាញកំពុងសម្រុបការងារដំបូលសងខាងនៃខ្លងទ្វារនេះឲ្យហើយរួចរាល់សិនរួចហើយនឹងឈានដល់ការដំឡើងដំបូលកំពូលកណ្ដាលមួយទៀតដែលជាជំហានជួចជុលចុងក្រោយ លោក Esver បាននិយាយបន្តទៀតថាបើទោះបីជាយើងបានដាក់ថ្មថ្មីរួចក៏ពិតមែនប៉ុន្តែយើងត្រូវសិក្សាបន្ថែមទៀតថាតើសំណង់ខ្លងទ្វារខាងកើតរបស់ប្រាសាទតប្រំនេះបន្តពីជួសជុលហើយតើវារឹងមាំបែបណាដោយយើងនៅតែតាមដានរហូតនៅពេលជួសជុលថ្មអាចមានបញ្ហាខ្លះៗ ការជួចជុលខ្លងទ្វារខាងកើតនៃប្រាសាទតប្រំបានផ្ដោតសំខាន់ទៅលើការងារដាប់ឆ្លាក់ក្បាច់ដែលប្រើប្រាស់ជំនួសថ្មចាស់ដែលបានបាត់បង់និងខូចខាតព្រមទាំងដាប់តម្រឹមថ្មដំបូលនិងបិទភ្ជាប់មុខដំណរថ្មីនិងការពារជំរាបទឹកភ្លៀងជាដើម សូមបញ្ជាក់ថាបញ្ហាប្រឈមខ្លាំងរបស់ខ្លងទ្វារខាងកើតប្រាសាទតប្រំគឺរចនាសម្ព័ន្ធទាំងមូលតែម្ដងដោយសារដើមឈើធំៗដុះឬចាក់ស្រេះធ្វើឲ្យគ្រឹះរំកិលចេញពីទីតាំងដើមបណ្ដាលឲ្យថ្មជញ្ជាំងហែកចេញពីគ្នានិងអាចបាក់រលំជាដើម